លោកគ្រីស្អ៊ូត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារយៈពេល13ឆ្នាំពីបទរំលោភក្មេងស្រីមិនទាន់គ្រប់អាយុ កាលពីថ្ងៃទី25ខែវិច្ឆិកាតុលាការក្រុងប៉េកាំងបានកាត់ទោសតារាចម្រៀងជនជាតិចិនកាណាដានិងជាអតីតសមាជិកក្រុមចម្រៀងអ៊ីសូលោកគ្រីស្អ៊ូឲ្យជាប់ពន្ធនាគាររយៈពេល13ឆ្នាំបន្ទាប់ពីរកឃើញថាគាត់មានទោសពីបទរំលោភសិទ្ធិសន្តិវៈតាមរយៈការរៀបចំពិធីជប់លៀងគាត់នឹងត្រូវបានរដ្ឋទេសចេញពីប្រទេសចិនបន្ទាប់ពីគាត់ជាប់ពន្ធនាគារលោកគ្រីស្អ៊ូត្រូវបានរកឃើញថាមានពីរុតពីបទចាប់បង្រួមស្រី 3 នាក់ដែលស្រវឹងនៅពេលដែលចន្លោះខែវិច្ឆិកាដល់ខែធ្នូឆ្នាំ2020ដោយទទួលបានទោសដល់មួយឆ្នាំកន្លះតុលាការក្នុងសង្កាត់ឆៅយ៉ាងបាននិយាយថាលោកគ្រីស្អ៊ូបានបៀតបៀនទៅលើស្ត្រី 3 នាក់ដែលមានស្ថានភាពស្រវឹងនៅក្នុងផ្ទះរបស់គាត់ គាត់ក៏ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំកន្លះពីបទរៀបចំពិធីជប់លៀងនៅក្នុងខែកក្កដាឆ្នាំ2017នៅក្នុងព័ត៌មានផ្សេងទៀតរដ្ឋបាលពន្ធដាររបស់ប្រទេសចិនក៏បានបង្ហើបឲ្យដឹងថាលោកគ្រីស្អ៊ូបានគេចវេសពីការបង់ពន្ធចំនួន170លានយ៉នហើយនឹងត្រូវពិន័យជាប្រាក់ចំនួន600លានយ៉នបន្ថែមទៀត